បាទ admin សូមគោរពនិងជម្រាបសួរបាទក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនយើងដែលចូលចិត្តតាមដាននៅការឲ្យតម្រុយឆ្នោតយួននៅលើ Channel តម្រាយឆ្នោតយួនរបស់ admin ផងដែរបាទមកជួបគ្នាជាមួយនឹង admin សាជាថ្មីទៀតហើយនៅថ្ងៃទី5បាទខែ4 2026បាទចឹងគឺថាតម្រុយការពីម្សិលមិញបាទយើងចូលចំបាទបាន29ក៏ដូចជាយើងចូលបាននៅខ្ទង់អូសនៅខ្ទង់20និងខ្ទង់9ចឹងបាទយើងចូលបាននៅលេខនៅខ្ទង់មេណាបាទទៅផ្ទៀងទឹកជាមួយនឹង admin តែម្ដងបាទចឹងកាលពីម្សិលមិញ admin បានឲ្យបាទ93បាទ57បាទ29និង17បាទលេខអូ admin ឲ្យអូនៅខ្ទង់9ក៏ដូចជាអូនៅខ្ទង់20បាទលេខធំ admin ឲ្យបាទ879និង95គាត់បាទចឹងយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង5 4ទាំងអស់គ្នាបាទអធិស្ឋានហ្នឹងហើយបងប្អូនយើងបាទសម្រាប់ថ្ងៃនេះថ្ងៃសៅរ៍បាទចេញ4ជួរតែម្ដងណាសម្រាប់បាទលទ្ធផលចឹងពួកអាក៏ដូចជាពហូគឺនៅជួរទី1ទី2ដដែលបាទពួកអាក៏នៅជួរទី1បាទចេញ0វ៉ែនតាតែម្ដងសម្រាប់ពួកអានៅលេខធំបាទ469បាទសម្រាប់ពហូបាទ27បាទ27យើងបានអឺចូលអូសនៅខ្ទង់20ណាបាទ admin ឲ្យ29បាទមក27បាទនៅលេខធំបាទ412បាទ412លេខធំចឹងសម្រាប់ពោ C បាទពោ B អធិស្ឋានបាទសម្រាប់ពោ B បាទ69បាទសម័យមក69ណាប្រហែលយើងបាទថ្ងៃនេះមក69ទៀតដល់ក៏បាទលេខធំបាទ291បាទសម្រាប់ពោ C បាទ91បាទ admin ឲ្យ93បាទយើងចូលបាននៅក្នុងអូសទៀតបាទមុនយើងបាទសម្រាប់បាទក្នុង9បាទ91និង692បាទសម្រាប់ពីធំបាទសម្រាប់ពោ D បាទពោ D 61បាទនិង9បាទ929ចឹងឃើញថាបាទតម្រុយបាទនៅម៉ោង4គឺយើងបានចូលនៅក្នុងអូសទេពុកម៉ែយើងបាទជាចូលបាន9មកគ្រាប់ក៏ដូចជាបាទនៅក្នុង20មកគ្រាប់ផងដែរបាទចឹងយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោងបាទ4 6ទាំងអស់គ្នាបាទនឹងបងប្អូនយើងបាទសម្រាប់លទ្ធផលនៅម៉ោង6បាទសម្រាប់ពួកអាពីលេ admin ឲ្យអឺពួកអាពីលេបាទចេញ59បាទ59 admin ឲ្យ57បងប្អូនយើងបាទស្ដាយមែនទែនបាទពោះពេកបាទ admin ឲ្យត្រឹម57បាទមក59បាទនៅបាទសម្រាប់គ្រាប់ទៀតបាទចេញ48បាទ40គាត់នឹង41ពុកម៉ែយើងបាទចេញតកូល40គេមក3គ្រាប់ពុកម៉ែបងប្អូនយើងបាទលេខធំបាទចេញ566បាទ049បាទ admin ឲ្យ0អឺ59ពុកម៉ែយើងបាទយើងស៊ីមួយលេខទេបាទយើងគុណណាបងប្អូនយើងបាទបើយើងគុណគឺស៊ីតែមួយលេខទេបាទសម្រាប់លេខធំនេះផងដែរបាទបាទនឹងលេខធំចុងក្រោយបាទ7 26បាទលេខធំនឹងបងប្អូនយើងបាទសម្រាប់ពោ B បាទ29គឺយើងបានចូលចំបាទ29នៅពោ B តែម្ដងបាទ29និង737បាទសម្រាប់ពោ C បាទ37បាទនិងបាទ297បាទសម្រាប់ពោ D បាទ27បាទយើងចូលបានមកគ្រាប់ទៀតបាទសម្រាប់ខ្ទង់អូនខ្ទង់20របស់ admin បាទ27និង9បាទ73ហ្នឹងហើយបងប្អូនយើងបាទសម្រាប់ម៉ោងបាទ6បាទយើងចូលបានត្រង់មួយគ្រាប់ក៏ដូចជាយើងចូលបានអូសបាទអូសចំនួនបាទមួយគ្រាប់ដែរបងប្អូនយើងបាទអឺហ្នឹងហើយបាទយើងចូលបានអូសខ្ទង់20ក៏ដូចជាយើងចូលត្រង់នៅ29បាទសម្រាប់បាទតម្រុយការពីម្សិលមិញក៏សង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការផ្សងសំណាងក៏យើងបានចូលទាំងអស់គ្នាបាទ admin ក៏សូមបាទចូលរួមត្រេកអរជាមួយនឹងបងប្អូនយើងទាំងអស់គ្នាផងដែរចឹងបងប្អូនយើងបាទដែលបាទចូលមកថ្មីថ្មីបាទមិនទាន់បានចុចជាក៏ដូចជាបើកនៅសញ្ញាកណ្ដឹងបាទកុំភ្លេចជួយចុចម្នាក់មួយផងណាពុកម៉ែបងយើងបាទដើម្បីជាការងាយស្រួលទៅដល់បងប្អូនយើងតាមដានរកការឲ្យតម្រុយប្រចាំថ្ងៃក៏ដូចជាការបាទផ្សាយផ្ទាល់នៅលទ្ធផលឆ្នោតយួននៅលើ Channel admin បានជារៀងរាល់ថ្ងៃផងដែរបាទចឹងបាទតោះបងប្អូនបាទ admin ក៏សូមដាក់ជូននៅតម្រុយថ្ងៃថ្មីតែម្ដងណាបាទសម្រាប់បាទពីរលេខបាទពីរលេខថ្ងៃនេះផងដែរ admin ឲ្យពុកម៉ែមិនយើងបាទ18អឺ47 83បាទលេខចុងក្រោយ admin ឲ្យ58បាទចឹងបងប្អូនយើងបាទសម្រាប់ពីលេខរបស់ admin កុំភ្លេចលេងឡើងមួយលេខចុះមួយលេខក៏ដូចជាលេងគុណត្រឡប់ណាបាទសម្រាប់ខ្ទង់អូ admin ឲ្យពុកម៉ែយើងអូនៅបាទខ្ទង់10បាទ admin ឲ្យអូ10និងមកគ្រាប់ទៀត admin ឲ្យអូនៅខ្ទង់40បាទហ្នឹងហើយបងប្អូនយើងបាទដោយសារថ្ងៃចុងសប្តាហ៍ admin គិតថាបាទ admin ម៉ែមើលទៅដូចថាដូចជាមិនមែនលេខធំទេបងប្អូនយើងបាទហ្នឹងហើយបងប្អូនយើងបាទសម្រាប់បាទលេខ3លេខរបស់ admin តែម្ដងបាទ admin ដាក់ជូនបាទចំនួន2ខ្ទង់ដដែលបាទ admin ឲ្យ168បាទយើង admin ឲ្យលេខហុងស៊ុយតែម្ដងណាបាទមកគ្រាប់ទៀត admin ឲ្យ2 8 25បាទ8 25អញ្ចឹងយើងគុណត្រឡប់ណាសម្រាប់លេខធំរបស់ admin បាទអញ្ចឹងថ្ងៃថ្មីនេះផងដែរ admin ក៏មានតម្រុយថ្មីបាទលេខល្អប៉ុណ្្នឹងទេដើម្បីយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងបាទឆ្លាញ់នឹងពេញចិត្តក៏អាចយកទៅធ្វើការផ្សងសំណាងបានបាទអញ្ចឹងសម្រាប់តម្រុយរបស់ admin យើងអាចផ្សងសំណាងបាន2វេនទាំងវេន4ម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះណាបងប្អូនបាទចឹងបាទបងប្អូនយើងបាទជាចុងក្រោយ admin ក៏សូមអរគុណច្រើនសម្រាប់បងប្អូនយើងដែលចំណាយពេលដ៏មានតម្លៃចូលមកទស្សនានៅការចែកជូននៅតម្រុយឆ្នោតយួននៅលើ channel តម្រាឆ្នោតយួនរបស់ admin ផងដែរ admin ក៏សូមគោរពជូនពរពុកម៉ែបងប្អូនយើងហេងហេងសំណាងល្អបាទសុខភាពល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទទៅណាមុខណាបាទនៅឱកាសបាទថ្ងៃចូលឆ្នាំខាងមុខនេះផងដែរក៏សូមឲ្យពុកម៉ែបងប្អូនយើងជួបតែសុខសុវត្ថិភាពនិងសុខសប្បាយគ្រប់ក្រុមគ្រួសារបាទចឹង admin ក៏សូមលំអរកាយគោរពលាបាទជួបគ្នាក្នុងការចែកជូននៅតម្រុយនៅថ្ងៃស្អែកបាទជាបន្តបន្តទៀតតាមពេលវេលានៅម៉ោងដដែលបាទមិនសូមអរគុណបាទសូមគោរពលា។